សម្រាប់ការងារខ្ញុំថ្ងៃនេះថៅកែគិតក៏បានឲ្យខ្ញុំនឹងបងបងមករៀបរៀបចំកាត់ស្មៅនៅសួនច្បាររបស់ផ្ទះគិតនៅខាងក្រៅព្រោះឯផ្ទះគិតមានពីរកន្លែងនៅក្នុងមួយកន្លែងហើយក៏នៅខាងក្រៅមួយកន្លែងផងដែរបងបងគេរៀបចំកាត់ឯក្រៅខ្ញុំរៀបចំកាត់ឯក្នុងព្រោះអីខ្ញុំចេះតែងស្មៅតាមសួនច្បារតាមអីគឺចំពោះបងបងក៏អត់សូវចេះទេហើយខ្ញុំនឹងបងបងក៏បានរៀបចំកាត់រួចទៅក៏នឹងគ្នាបោសសម្អាតឲ្យស្អាតរៀបរយគិតព្រោះឯកាលណាតែយើងកាត់រួចយើងតែងតែបោសសម្អាតតែងដើមឈើបោសស្លឹកឈើបោសអីស្អាតឲ្យរៀបរយឲ្យគិតតែម្ដង ហើយចំពោះការងារពុកម៉ែបងប្អូនគឺសម្រាប់ខ្ញុំគឺងារក៏អត់ពិបាកទេខ្ញុំចេះគ្រប់យ៉ាងការងារអ្វីក៏ចេះដែរគឺអត់ពិបាកសម្រាប់ខ្ញុំទេគឺចំពោះការងារគឺខ្ញុំមិនដែលរើសផងដែរពុកម៉ែបងប្អូនខ្ញុំចេះតែធ្វើដល់ពេលយើងចេះតែធ្វើការងារអ្វីក៏យើងចេះអញ្ចឹងគឺវាស្រួលក្នុងការយើងធ្វើការផងដែរតកែគិតប្រើអ្វីយើងក៏ចេះធ្វើគ្រប់យ៉ាងពុកម៉ែបងប្អូនអត់ពិបាកទេសម្រាប់ជីវិតប្រចាំថ្ងៃអនាគតទៅមុខដែលយើងមានគ្រួសារមានអីទៅយើងការរស់នៅការធ្វើការរបស់យើងក៏ងាយស្រួលក្នុងការរកការងារធ្វើផងដែរចំពោះខ្ញុំ ហើយបងបងគាត់ក៏បានរៀបចំបោះរួចគាត់ក៏ជូនស្មៅជូនអីយកទៅចាក់ចោលចាអីគឺឃើញស្មៅគឺស្ដាយពុកម៉ែបងប្អូនស្មៅច្រើនមែនទែនបើថាស្រុកយើងយកឲ្យគោពុកម៉ែបងប្អូនប៉ុន្តែនៅទីនេះពុកម៉ែបងប្អូនគឺគេយកទៅចោលស្ដាយម្យ៉ាងគឺស្មៅល្អមែនទែនខ្ចីលហួកពុកម៉ែបងប្អូនហើយបងបងគាត់ក៏រៀបចំបោះក្នុងរួចគាត់ក៏បោះក្រៅនេះគឺជាដើមដើមកញូងពុកម៉ែបងប្អូនដើមកញូង40ឆ្នាំហើយពុកម៉ែបងប្អូនគឺដើមធំល្អមែនទែននៅនឹងផ្ទះអាតកែរបស់ខ្ញុំ គឺកាត់ដាំគឺអត់មានដាំកាត់លក់ទេបងប្អូនកាត់ទុកទុកមើលព្រោះឯដើមកញូងឥឡូវគឺអត់សូវមានអត់សូវមានឲ្យឃើញទេបងប្អូនហើយខ្ញុំបងបងក៏រៀបចំកាត់ខាងក្រៅរួចកាត់ខាងក្នុងក៏រួចស្រេចផងដែរបងប្អូនការសម្រាប់ការងារថ្ងៃនេះគឺធ្វើកន្លះថ្ងៃបងប្អូនកន្លះថ្ងៃរួចគ្នា4នាក់កាត់ស្មៅតែងដើមឈើតែងអីបោះស្លឹកឈើបោះអីគឺនៅចការរបស់គិតមានដំណាំមានផ្លែឈើច្រើនផងដែរបងប្អូននៅទីនេះមាន បើមានលហុងមានត្រេនមានអីគ្រប់យ៉ាងអរគុណពុកម៉ែបងប្អូនដែលបានមើលវីដេអូខ្ញុំដល់ចប់អរគុណជម្រាប។